បើសុំបានល្អជួយសុំឲ្យខ្ញុំផងជីវិតបាក់សៃអាស្រ័យប្រឹក្សាជីវិតមច្ឆាអាស្រ័យគង្គាសត្វលោកសកសានអាស្រ័យធម្មាការបៀតបៀនគ្នានាំទុកមនោមនិញជីវិតអ្នកផ្សាហឺហារាក់ទេមានឈ្មោះជាអ្នកតែងចូលលក់ចេញភូតភោផ្សំខ្លះឲ្យតែគេទិញចង់បានចំណេញពលពាកមុខសាជីវិតអ្នកលបែងតែងតែប្រកាន់ ឃើញគេដូចក្តាន់ខ្លួនឯងដូចខ្លាឆ្នះមកស៊ីចាយឥតពីចារណាពេលចាញ់ឆ្លេឆ្លាខ្ចីបុលបញ្ចាំជីវិតកម្មកខំត្រដររស់ហូបតែមួយពោះខ្ញុំគេរាប់ឆ្នាំពេលឈឺដេកញាក់ខ្វះប្រាក់អត់ឆ្នាំជីវិតរងកម្មរងចាំថ្ងៃខ្សៃអ្នកចំការស្រែថែភោគផល្លាបេះយកទៅផ្សារលក់យកកម្រៃចិញ្ចឹមជីវិតសន្សំសំចៃ ខិតខំរាល់ថ្ងៃលៃធ្វើបនខ្លះកាតមកជាមនុស្សទោះក្ររឺមានកំធ្វើបំពេញដោយអត់អៀនខ្មាស់ធ្វើការរកស៊ីគិតគូឲ្យច្បាស់កំធ្វើបដិបដាតាមចិត្តលោបលន់សូមអស់ក្រមុំកំរំខានលោកំឡោះកូកូទុកលោកសោតមុនអ្នកបួសត្រង់ធွာមិនយកប្រពន្ធលោលួចលោបលន់បាបធ្ងន់ណាពើបើចង់ចំណេញចេញជួញឯផ្សារ ចង់បានបន់ត្រូវថែម៉ែឪទៅវត្តយប់ជ្រៅក្រែងលោផ្លាំងផ្្លន់បើប៉ិតចិត្តធัวត្រូវជួយសាសនាបើចិត្តជ្រះថ្លាត្រូវមានអំណត់កុំធ្វើអាចារ្យចំនួនក្នុងវត្តនរៈប្រាតប្រកាសព្រោះតែតណ្ហាសូមសពបរិសុជនស្ដាប់ហើយគិតចុះបើខ្ញុំថាខុសសូមទានមេត្តាត្បិតអាចារ្យធំសូមឲ្យខ្ញុំថាក្រែងអាចជួយស្ដារផ្ការទៅជាល្អ ចង់បានផលស្រូវទៅបណ្ដោះស្មៅក្នុងចិត្តជොមខ្មៅទៅពេលអោសរដុតផ្ទះឈើចោលបនសុំផ្ទះថ្មបើសុំបានល្អជួយសុំឲ្យខ្ញុំផង